ហេតុនាំឲ្យអាយុវែងទី1អីគេមិញចេះធ្វើខ្លួនឲ្យសុបាយហ្នឹងហើយអត់សើបៀមទុកទេខ្មែរយើងមានពាក្យមួយថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ណាចឹងអត់សើអត់សើអោបទុកហ្នឹងឯងមនុស្សហ្នឹងប្រកែតលាក់ប្រកែតលាក់បើចាំចាស់រឿងកុំកុំភ្លេចរឿងអតីតកាល history អីចាំចាស់ប៉ុន្តែកុំឲ្យអោបអានឹងទុកត្រូវដើរទៅមុខទៀតទី1ទី2សបាយឲ្យមានកំណត់ភាសាធម៌លោកហៅសប្បាយេមតញ្ញតាកុំឲ្យជុបគ្នាលើកដាច់ញោមអាត្មាចេះតែបារម្ភឯងរាល់ថ្ងៃហ្នឹងបើយុវជនអ្នករៀនសូត្រចេះហ្នឹងគ្រាន់តិចញោមបងមើលបងប្អូនណាខ្លះរក្សាសិលសុរាមើលអូមានអ្នករក្សាបានណាមើលតែដៃជូនអ្នករក្សាបានហើយចឹងព្រះអង្គឲ្យយើងសុបាយចិត្តប៉ុន្តែស្គប់សុបាយឲ្យមានកំណត់ឲ្យមានព្រំដែនកុំសុបាយជ្រុលទៅសុបាយជ្រុលវានាំឲ្យអាយុខ្លីដល់ទី3លោកហៅថាកាលចារីមានន័យថាធ្វើការងារមានពេលកំណត់ត្រឹមត្រូវបើភាសាហ្នឹងឯងគេហៅ routine មកញ៉ាំបាយត្រូវញ៉ាំគេងត្រូវគេងសម្រាកត្រូវសម្រាកកុំឲ្យលេងអ្នកខ្លះព្រឹកញ៉ាំខ្លះមិនញ៉ាំខ្លះថ្ងៃត្រង់ម៉ោង 2:10 ខ្លះម៉ោង 3 ខ្លះអាហ្នឹងខូចអីអាហ្នឹងខូចអីខូចកាពះហើយហើយជាពិសេសរាល់ថ្ងៃយប់ឡើងម្នាក់មាន smartphone នោះដល់ចឹងយប់ឡើងមែនទេត្រលចាំមិន like ហើយអញមិនសៀណា comment អញអញ្ចឹងបាទបាទមកចោតទីញោមស្រីម្នាក់នោះញោមប្រុសគាត់ថាប្រងប្រពន្ធកណាលើដូចបារមីកម្មហើយថាម៉េចបានបារមីកម្មបានយប់ឡើងមុខភ្លឺហ្មងហើយថាម៉េចបានចាំជិះខ្លាចប្តីដឹងតាលេងទូរស័ព្ទយកភួយក្រោមមុខញ៉េះហើយមិនចេញទូរស័ព្ទតែនេះអត់ទេហើយដល់ប្តីមើលទៅឃើញអីគេឃើញមុខឡើងភ្លឺដល់បើកភួយទៅលេងទូរស័ព្ទនេះគាត់ចាំនិយាយថាតកណាយើងអត់មានរូទីនគេនឹងអត់បានឲ្យបានគ្រប់គ្រាន់យូរយូរទៅប៉ះពាល់អីគេទាំងអស់គ្នាបាទភាសាធរសញ្ញាអ្នកនឹងឆាប់ភ្លេចគេអត់លក់គឺឆាប់ភ្លេចភ្លាំងសើងើបឡើងសើមើងហើយបើភាសាខាងពេទ្យខាង lose memory ចឹងណាហ្នឹងហើយឬក៏អាចមានបញ្ហាធ្ងន់ធ្ងរទៅទៅជាអាល់ហ្សៃម៉ាហ្នឹងចាស់ទៅឬក៏ stroke កាលណាគេអត់គ្រប់គ្រាន់ណាបងប្អូនគ្នាហើយនិយាយចាំបែបមិនថាអឺអញស្ដាប់លោកហើយចាប់ពីពេលនេះទៅដេកមែនទេគ្រាន់តែសូមឲ្យគេនិយាយបានគ្រប់គ្រាន់មិនដឹងទេហើយនឹង
ទីទីម៉ានឯងទី3ដល់ទី4ហែនាំឲ្យមានអាយុវែងនេះលោកហៅថាបរិណតភោជនាំងប្រែមកវិញថាបរិភោគអាហារហ្នឹងទៅពីឲ្យម៉ត់ល្អអឺបើបងប្អូននឹកថានេះធោព្រះឲ្យទៅនិព្វានទៅណាព្រះមកសំដែងអញ្ចឹងព្រះសំដែងចឹងដែរតាបើបងប្អូនណាបើតាមក្បួនពេតគេគេរាប់តើអ្នកនឹងទៅពីម៉ាត់ដងលេបអ្នកដែលមានសុខភាពល្អអាយុវែងគេទៅពី5 10ដងហើយបានគេលេបអានឹងទៅចិញ្ចឹមអាសារធាតុហ្នឹងវាដូចថាជ្រាបចូលពវៀនស្អីបតាំងអីយើងចិញ្ចឹមបានសពគ្រប់សារពាង្គកាយប៉ុន្តែបើអ្នកទៅពីលៀសលេបមិនអីវាបានតែតាំងតពោះណាអាយហើយមានរោគច្រើនអញ្ចឹងបានជាព្រះព្រះអង្គឲ្យយើងបរិភោគអាហារដោយមានស្មារតីបើលោកអីលោកឆាន់ត្រូវឆាន់នៅក្នុងបាតមើលអត់ឲ្យកលែងកលើមអីច្រើនប៉ុន្តែអ្នកខ្លះបើចូលទៅហូប buffet វិញខូចខ្លួនហើយមិនឃើញស្ដាយអីគេដៃលុយចឹងហូបឲ្យណាណៃបណ្ដោយទៅអញ្ចឹងទី4គឺបរិណតភោជនាំងបរិភោគអាហារម៉ត់ល្អនិងភោជនេមតញ្ញតាបរិភោគឲ្យល្មមអត់ឲ្យហូបច្រើនទេអាត្មាពេលខ្លះរៀងជ្រុលតែនិយាយស្មោះត្រង់ទៅអឺពេលមួយនោះគេហៅលោកគ្រូពេទ្យជំនាញផ្នែកសុខភាពផ្នែកខាង nutrition ផ្នែកខាងចំណីអាហារតែអីហ្នឹងទៅសុភាពអឺហើយសួរច្រើនណាស់ដល់ចុងក្រោយអ្នកសួរហ្នឹងសួរតែមកសំណួរទៅលោកគ្រូឥឡូវសុំសួរតាមមកសំណួរលោកគ្រូឥឡូវធ្វើម៉េចក៏ឲ្យមានសុខភាពល្អហើយអាយុវែងដល់គាត់ឆ្លើយថាម៉េចឯងលោកគ្រូពេទ្យឆ្លើយថាកុំស៊ីច្រើនពេកតាមម៉ាត់ហ្នឹងគាត់តែមកតែប៉ុន្តែនឹងមិនសំភារនៅស្រុកខ្មែរយើងនៅ Channel New Asia ទូទួលរបស់សិង្ហបុរីតែចិត្តត្រូវនឹងធម៌របស់ព្រះហេតុនាំឲ្យមានអាយុវែងទី4មិញអីគេមិញបរិភោគឲ្យម៉ត់ល្អហើយបរិភោគឲ្យស្គាល់ប្រមាណហើយនឹងទី5ជាមនុស្សធ្វើអំពើល្អអត់មានធ្វើពៀវរាអត់តាមអត់ដូចថាឈ្នានេះជាបាបអ្នកណាអត់ធ្វើអក្រក់អត់មានកម្មពៀទាំងអស់នេះឆ្លប់លើកម្មពៀណាមែនណាណាណាអាចមួយកម្មពៀមកពីអតីតមួយកម្មពៀពេលបច្ចុប្បន្នយើងអត់ធ្វើអក្រក់ដាក់គេដូចចឹងវាអត់មានអ្វីដែលបារម្ភរំខានផ្លូវចិត្តស្មើលើឧទាហរណ៍ចាស់ឲ្យសំណុកយល់មានញោមម្នាក់គាត់បើកឡានកាលនោះវាអត់ទាន់មានច្បាប់ទលាស់បីត្រឹមទៅគាត់បើកឲ្យបុកគេឲ្យគាត់អត់នៅដោះស្រ័យទេគាត់រត់គាត់រួចខ្លួនមែនប៉ុន្តែអាព្រឹត្តិការណ៍ហ្នឹងវាមិនអីវាដកជាប់ក្នុងចិត្តគាត់រលយប់ហ្មងវាមកលងរហូតគាត់មានវិបត្តិផ្លូវចិត្តគាត់ចេះតែគិតថាតាមមនុស្សនឹងយ៉ាងម៉េចទៅបាក់ដៃឬក៏បាក់ជើងឬក៏ស្លាប់ឬក៏អីយ៉ាងណាអាហ្នឹងវាមកលោកគាត់រាល់យប់អា
ការដែលមានរឿងហ្នឹងព្រឹត្តិការណ៍គាត់ហ្នឹងបលងខ្លួនឯងហ្នឹងគេហៅថាជាមនុស្សមានអីទាំងអស់នេះមនុស្សមានពៀរវេរាក្នុងខ្លួនអាហ្នឹងវាមកលងយើងហ្មងយល់ទេទាំងអស់នេះយល់ទេទាំងអស់នេះឧទាហរណ៍តែយើងខឹងជេរពីណាមកឲ្យដល់ហើយយើងស្អប់ណាស់ដល់ហើយយើងទៅដេកហើយវានៅវល់ហ្នឹងអាហ្នឹងថាមនុស្សមានពៀរហ្នឹង